អ្នកបើកបរអាចចែងគ្នានៅលើស្ពានបានដែរឬទេហាមចែងផ្លូវមានភក់ឬទឹកដក់តើអ្នកបើកបរត្រូវប្រុងប្រយ័ត្នដូចម្តេចចំពោះអ្នកថ្មើរជើងត្រូវបន្ថយល្បឿនប្រយ័ត្នកុំឲ្យខ្ទាតភក់លើអ្នកថ្មើរជើងនិយមន័យផ្លូវថ្នល់តួផ្លូវទ្រូងផ្លូវជាយផ្លូវឬចិញ្ចើមផ្លូវស្ពានអាកាសស្ពានរំលងផ្លូវរូងនិងកំពុងចម្លងតភ្ជាប់ផ្លូវថ្នល់និយមន័យចិញ្ចើមផ្លូវផ្នែកសងខាងទ្រូងផ្លូវទុកសម្រាប់ថ្មើរជើងដាំឈើនិងបង្កប់បរិក្ខារបម្រើផលប្រយោជន៍សេវាសាធារណៈនិយមន័យជាយផ្លូវផ្នែកសងខាងទ្រូងផ្លូវក្រៅទីប្រជុំជនដែលយានជំនិះអាចចតទីនោះបានក្នុងករណីចាំបាច់និយមន័យកន្លងផ្លូវចំណែកមួយនៃទ្រូងផ្លូវខណ្ឌដោយគំនូសឬបរិក្ខារបែងចំណែកផ្លូវតាមបណ្ដោយទ្រូងផ្លូវមានទទឹងគ្រប់គ្រាន់អាចធ្វើចរាចរណ៍បានមួយជួរជិតដល់ផ្លូវធំរួមតូចឬចង្អៀតតើអ្នកបើកបរត្រូវធ្វើដូចម្តេចបន្ថយល្បឿនឬឈប់ទុកឲ្យយានជំនិះមកដល់ផ្លូវតូចចង្អៀតទៅមុនអ្នកបើកបរលើផ្លូវមានថ្មខ្ទាតតើត្រូវប្រុងប្រយ័ត្នដូចម្តេចត្រូវបើកយឺតកុំឲ្យថ្មខ្ទាតទៅលើយានជំនិះដទៃលើផ្លូវរថភ្លើងតើអ្នកបើកបរអាចឈប់បានដែរឬទេមិនអាចឈប់បានទេនិយមន័យអ្នកបើកបរអ្នកបញ្ជាយានជំនិះគិតទាំងអ្នកជិះសត្វអ្នកដឹកសត្វនិងអ្នកបរសត្វនៅលើផ្លូវនិយមន័យឈប់ការនៅស្ងៀមនៃយានជំនិះលើទ្រូងផ្លូវមួយរយៈពេលខ្លីដែលមានអ្នកបើកបរស្ថិតនៅជាប់នឹងចង្កូតឬក្បែរយានជំនិះនិយមន័យចតការទុកឲ្យយានជំនិះនៅស្ងៀមក្នុងរយៈពេលយូរឬឆាប់ដែលអ្នកបើកបរអាចដើរចោលយានជំនិះរបស់ខ្លួនបាននិយមន័យរថយន្តគ្រួសាររថយន្តផ្ទុកអ្នកដំណើរមិនលើសពី9នាក់រួមទាំងអ្នកបើកបរនិយមន័យរថយន្តដឹកជញ្ជូនអ្នកដំណើរធុនធំរថយន្តផ្ទុកមនុស្សលើសពី20នាក់រួមទាំងអ្នកបើកបរនិយមន័យរថយន្តដឹកជញ្ជូនអ្នកដំណើរធុនតូចរថយន្តផ្ទុកមនុស្សចាប់ពី10នាក់ដល់20នាក់រួមទាំងអ្នកបើកបរនិយមន័យរថយន្តធុនស្រាលរថយន្តដែលមានទម្ងន់សរុបអតិបរមាមិនលើសពី 3.5 តោននិយមន័យរថយន្តធុនធ្ងន់រថយន្តដែលមានទម្ងន់សរុបអតិបរមាលើសពី 3.5 តោនឡើងទៅពេលលើសេរ៉ែតរថយន្តដែលមានសិទ្ធិអាទិភាពតើអ្នកត្រូវធ្វើដូចម្តេចត្រូវឲ្យសញ្ញាអែបស្ដាំបន្ថយល្បឿនឬឈប់អែបស្ដាំទុកសិទ្ធិយានសេរ៉ែនទៅមុននឹងបត់ស្ដាំឬឆ្វេងតើត្រូវឲ្យភ្លើងសញ្ញាប៉ុន្មានម៉ែត្រពីចំណុចត្រូវបត់យ៉ាងតិច20ម៉ែត្រនៅលើផ្លូវមានចរាចរណ៍ច្រើនហើយត្រូវបត់ត្រឡប់ក្រោយតើត្រូវធ្វើដូចម្តេចត្រូវមានការប្រុងប្រយ័ត្នដោយធ្វើការបត់ត្រឡប់ក្រោយតាមបច្ចេកទេសបើកបរ